សួស្តីបងប្អូននិងអ្នកសិក្សាភាសាខ្មែរទាំងអស់គ្នាដែលតែងតែស្វែងយល់អំពីភាសាខ្មែរយើងជាពិសេសជួនរួមភាសាថ្ងៃនេះយើងជួបគ្នានៅក្នុងមេរៀនទី13ដែលជាមេរៀនថ្មីអញ្ចឹងមេរៀនទី13គឺដូចជាភាគ5ណាក៏យើងរៀនបន្តជួនជាអ្នកផ្ញើផ្ញើជើងមេរៀននីមួយៗមានរយៈពេល3ម៉ោងសិក្សានៅក្នុងសាលារដ្ឋតែយើងធ្វើវីដេអូមិនវែងបាទបាទក្នុងការវិចូលទៅក្នុងពពើអញ្ចឹងយើងបាទយើងធម្មតាយើងហាត់បកបជួយអ្នកផ្សំបាទអានឹងអាចច្រើនដែរធ្វើម៉េចឲ្យចាំថាហ្នឹងគឺជាជួយអ្នកផ្សំផ្សំយ៉ាងម៉េចគឺឈ្មោះដើមរបស់វាជួយអ្នកផ្ញើផ្ញើជើងយកជើងមួយទៅផ្ញើពីក្រោមជួយអ្នកមួយទៀតអញ្ចឹងឲ្យវាបានទៅជាសូរួមមួយណាសូរវា2ដូចប៉ុណ្ណាបើហើយនឹងនៅកណាគេផ្ញើទៅគេធ្វើការផ្សំកន្លែងហ្នឹងបាទប៉ុណ្ណាមែនទេឥឡូវចាំលោកគ្រូនាំគ្រូរៀនតោះអញ្ចឹងលោកគ្រូនាំគ្រូអានតែម្ដងមេរៀនទី13មេរៀនទី13បាទជួយជាអ្នកផ្ញើជើងជួយជាអ្នកផ្ញើជើងបាទអញ្ចឹងលោកគ្រូស្ដាប់លោកគ្រូសិនណាបាទនេះបើជាងនៅលោកគ្រូអានថាប៉ុណ្ណាគឺស្ដាប់សិនណាប៉ុណ្ណាហ្នឹងមែនទេទៅវានឹងបាទគេហៅថាប្រែសូបន្តិចនៅក្នុងពួកពើហ្នឹងគឺក្បែរផើអញ្ចឹងវាទៅជាផើបាទជាទូទៅថាពេលខ្លះគោវាភាសាសំលេងដូចជាផើជាងយោបយោយ៉ាងណែអញ្ចឹងបយោអ៊ូបយួររោបយួរកន្លែងនេះតែនៅក្នុងបយុយើងអានមិនសូវត្រូវទេយើងអាចអត់មិនស្រួលមាត់យើងបើទៅជាផោតែម្ដងអញ្ចឹងហើយអាជាងយោយើងធ្លាប់និយាយរួចហើយជាងយោហ្នឹងវាទៅជាសំលេងជាងកណ្ណាវាផ្សំវាអាចបដូរទៅជាជើអញ្ចឹងផពើទៅជាផើជើងយើហ្នឹងអាចទៅជាជើងជើងជើអញ្ចឹងបានយើងឮគេនិយាយថាឬក៏អានថាភ្យុះណាដែលសូដើមភ្យុះតែផើដូរទៅជាផើតែនៅក្នុងពួកពវាបាទដូចកអញ្ចឹងកកណ្ណាកជើងលវាមិនកឡទេហ៎ពាកកឡផ្សេងប៉ុន្តែកជើងលខ្លវាទៅជាចខនៅក្បែរគ្នាណាកខជប់អញ្ចឹងកជាងលខ្លអាខ្លាឃើញទេអញ្ចឹងកវាបើកសំឡេងទៅជាខឲ្យវាធូរបើអញ្ចឹងដែរវាបើកសំឡេងទៅជាផើនៅពេលវាជួបជួយជំនាញអស់ហ្នឹងណាជាមួយជាងយើហើយជាងយើបើជាងណាគេដែរវាពេលណាគេផ្សំវាវាអាចមានសូជើអញ្ចឹងផើជើអ៊ូភ្ជួរប៉ុន្តែអាភ្ជួរនេះអាបយួរនេះយើងរសារសំឡេងវាល្អដល់បីញ៉ែដាច់តែបើយើងចង់អានភ្ជួរដូចផើជាងជើនេះក៏អានទៅអាស័យតែលើយើងអ្នកអានទេអ្នកនិយាយទេតែបើយើងចង់ច្បាស់លាស់យើងថាបយួរបយួរអីយួរអីវ៉ៃវ៉ាន់បយួរអាយនៅណានៅទំពួកបាទហ្នឹងបយួរបើយើងចង់និយាយភ្ជួរទៅភ្ជួរស្រែដែរអាហ្នឹងយើងអ្នកស្ដាប់យើងអ្នកប្រើយើងអ្នកមេត្តាគ្នាទេអញ្ចឹងខ្ញុំសូមអានអញ្ចឹងគួរអានតាមលោកគ្រូមិញគួរអានទាំងចប់ផងបើជាងណៅភ្នៅបើជាងណៅភ្នៅបាទបើជាងយើបយើបើជាងយើបយើបាទឬក៏ភ្ជើអញ្ចឹងវាមានសំឡេងមានលេខ2យើងអានតាមសំឡេងបយោផងនិងតាមសំឡេងភ្ជើផងប៉ុណ្ណាអញ្ចឹងលោកគ្រូនឹងបង្ហាញក្នុងពាក្យនឹងសាថ្មីបើជាងយោបយោបើជាងយោបយោឬក៏ភ្ជើដូចភ្ជុះប៉ុណ្ណាយើងអានបយុះដូចជាមិនព្រោះទេវាមានសូរថ្មីមួយអញ្ចឹងណាបើជាងរោប្រើបើជាងរោប្រើបាទបើជាងជើភ្ជើបើជាងជើភ្ជើបើជាងញើភ្ញើជាងញ៉ោភ្ញៅហើយជាងណៅភ្នៅហើយជាងណៅភ្នៅ
ហៅយើងលោផ្លោផ្លាក់ឡាផ្លោមើលគុណថាខ្លួនឯងមើលបាទយើងឡាផ្លោបាទហើយយើងយកផ្ចៅផ្ចៅឬក៏ផ្ចៅផ្ចៅបាទបាទយើងប្រើប្រើហើយយើងយកផ្ចៅផ្ចៅហើយយើងយកផ្ញើផ្ញើហើយយើងឡាផ្ញើណូហើយយើងឡាផ្លោបាទអរគុណអញ្ចឹងម្ដងទៀតលោកគ្រូនាំកូនអានតែម្ដងលែងថាជើងឯណាលោកគ្រូថាប៉ណៅប៉ណៅអញ្ចឹងបយោបយោឬក៏ផ្ជើលោកគ្រូឲ្យអានសំឡេងពីរអញ្ចឹងព្រោះលោកគ្រូចង់អសាសំឡេងផ្ជួបយួរបាទឲ្យដាច់បន្តិចអំពីផ្ជួរបាទកូនឬក៏អ្នកសិក្សានៅតែអាចអានតាមខ្លួនឯងតែថាផ្ជួរទាំងពីរក៏បានតោះឥឡូវលោកគ្រូថាឲ្យនឹងណាលោកគ្រូចង្អុលបើឲ្យលោកគ្រូចង្អុលណៅប៉ណៅណៅមកជាផ្សំនេះយើងមើលអញ្ចឹងណាអានសួរខាងលើមុនណាបាទជួងកាវាអានដាច់សូវារលាយចូលគ្នាជួងកាវានៅលើក្រុមតិចតួចបយោបយោផ្ជើផ្ជើបាទផ្ជើនេះរលាយសូវអស់ដល់ពេលបយោវានៅម្នាក់បន្តិចណាបើយើណាបយោយូរណាយើណាបរោយូរស្ងាត់ទៀតតាផ្ជើផ្ជើផ្ញើផ្ញើបាទផ្នៅផ្លៅខាងខ្លួនឯងណាណៅបាទផ្ជើផ្ជើនឹងមុនដំបូងបយើបយើបយើហើយបានយើងអានសូមួយទៀតផ្ជើផ្ជើបាទបាវបរើផ្ជើផ្ជើខ្ញៅខ្ញៅផ្នៅផ្នៅផ្លោផ្លោបាទកូនជួយឲ្យតាំងពីកូនណាបាទកុំអុយនេះមើលគាត់ថាកូននៅមិនសុខអត់ត្រូវមានរបៀបតាអញ្ចឹងហើយចុះអ្នកទាំងអស់គ្នាដែលកំពុងតាមដានកំពុងមើលនឹងបានហាត់អាននៅបើនៅសូមហាត់អានហាត់ជួយជំនះផ្សំជួយអ្នកផ្ញើជើងជាងនឹងឲ្យបានច្បាស់លាស់បាទឲ្យចាំពីព្រោះនេះគឺជាជួយជំនះផ្សំមានលក្ខណៈថ្មីថ្មីយ៉ាងម៉េចយើងមានតែជួយជំនះ33តួទេជាជួយជំនះតូលតូលនោះមកន័យថា1អានេះវាមាន2 2ទីអត់2ពីព្រោះទាំងជួយនៅខាងលើនិងជើងជួយនៅខាងក្រោមអញ្ចឹងយើងអត់ឯសូទេយើងសូតែម៉េចយើងសូតែកខកខងើចឆចឆញើយើងសូតនឹងរត់មត់33តួតែជួយជំនះផ្សំយើងអត់ឯសូតនៅមានជួយជំនះផ្សំបន្ថែមទៀតមិនដឹងថាជួយជំនះផ្សំហ្នឹងគេឲ្យរៀនគេឲ្យសូតនៅថាទីប្រមាណទេអាធំមិនដឹងគ្រូវាមិនធំគ្រូមិនដឹងដែរជួយជំនះផ្សំបន្ថែមមានហជើងវើfor អីយ៉ាងណា for អញ្ចឹងជួយនេះផ្សំបន្ថែមសម្រាប់ភាសាបរទេសអញ្ចឹងគុណហាត់អានឲ្យណាឥឡូវសាថ្មីជាមួយគ្រូមកដាក់កំអញ្ចឹងមកហ្នឹងហើយសាថ្មីណាបណៅអបណៅបាទបយោហើយនឹងផ្ជើផ្ជើបាទប្រើផ្ជើផ្ជើញើណៅលើបាទសង្ឃឹមថាទាំងអស់គ្នាទាំងកូនកូនអ្នករៀនហ្នឹងបាទអានបានល្អហើយតោះអញ្ចឹងយើងចូលទៅអានព្យាង11អញ្ចឹងព្យាងហ្នឹងភាគច្រើនជាអាចជាពាក្យបាទមួយពាក្យមួយម៉ាត់ដែរឬក៏គ្រាន់តែជាការហាត់ប្រកបតែជាទូទៅច្រើនជាពាក្យមួយព្យាងមួយម៉ាត់អញ្ចឹងលោកគ្រូនាំកូនអាននិងប្រកបតែម្ដងណាកូនស្ដាប់ឲ្យច្បាស់ហើយថាឲ្យត្រូវហើយត្រូវត្រូវបាទភាសានិយាយត្រូវត្រូវហ្នឹងហើយបើជាងនៅភ្នៅភ្នៅងើភ្នៅបាទបើជាងណៅភ្នៅភ្នៅអើភ្នៅបើជាងណៅនោះគាត់ដាក់ជើងទៅអី
ៅហាត់អានជើងរួចហើយហាត់សំហើយបាទភ្នៅងើភ្នៅភ្នៅអត់ភ្នៅបាទភ្នៅអើភ្នៅបាទដល់ប៉ុណ្ណាបាទបយោអ៊ូបយួររោបយួរអ៊ូបយួរបយួរបាទម្ដងទៀតបយោអ៊ូបយួររោបយួរបាទខ្ជើអ៊ូខ្ជូចាំកន្លែងនេះគូអានខ្ជើអ៊ូណាបាទអវាអត់ច្រឡំពាក្យនឹងខ្ជួរទេចឹងអានខ្ជួរចោះបាទប្រើអឹព្រឹកអង្គព្រឹកបាទអឹព្រឹកអង្គព្រឹកប្រើអីប្រៃប្រើអីប្រៃប្រើអ៊ូព្រូនៅព្រូនជាអ៊ូភួររោភួរជាអ៊ូភួររោភួរជាអ៊ំជុំជាអ៊ំខ្ចុំបាទមកគូអានខុសប្រាប់ផងឲ្យគូច្រឡំចាបងសាក់អានម្ដងទៀតឡើងវិញមើលភ្នៅងើភ្នៅភ្នៅអើភ្នៅជាអ៊ូភួរអឺបាយូអាហ្នឹងបាយោណាបាទបាយោអ៊ូភួររោភួរជាអ៊ូភុំប្រើអឹព្រឹកក៏ប្រឹកប្រៃប្រើអីប្រៃព្រូនណៅព្រូនចៅអ៊ូភួរប្រើភួរប្រើភួរបាទចៅអ៊ំខ្ជុំចៅចៅបាទគុណតាអញ្ចឹងយើងបន្តទៅខាងក្រោមភញើអៀភៀងក៏ភៀបន្តមួយភញើភញើអៀភៀងក៏ភញើតបភញើបាទភញើអៀភៀវើភៀវភ្នៅអែភ្នែកក៏ភ្នែកភ្នៅអែភ្នែកក៏ភ្នែកភ្នៅអ៊ំភ្នំភ្នៅអ៊ំភ្នំផ្លូវអៀភ្លៀនតភ្លៀតបន្តមួយភ្លាត់ផ្លូវអៀភ្លៀនតភ្លៀតបន្តមួយភ្លាត់ភ្លាត់ណាភ្លៀនតភ្លៀតបន្តមួយភ្លាត់ផ្លូវអើភ្លើងអើភ្លើងផ្លូវភ្លើងអើភ្លើងផ្លូវអើផ្លូវផ្លូវអើផ្លូវបាទតើគាត់ថាអានម្ដងមើលបងប្អូនក៏ហាត់អានដែរណាភ្នៅអៀភ្លៀនក៏ភ្លៀតតមួយភ្លាត់ញ៉ៅអៀភៀវើភៀវណៅអែភ្នែងក៏ភ្នែកណៅអ៊ំភ្នំផ្លៅអៀភ្លៀងក៏ភ្លៀតបន្តមួយភ្លាត់ភ្លាត់ភ្លាត់ណាភ្លាត់ភ្លាត់ហ្នឹងមានន័យថាខុសដល់ដល់ដល់ភ្លាត់ជើងដួលច្រត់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 ខុយណាចង់ដាច់ផ្ងាហ្នឹងគេហៅថាភ្លាត់តើផ្លៅភ្លើងណាភ្លើងបាទផ្លូវអើផ្លូវអកូនច្រើនអញ្ចឹងយើងចូលទៅហាត់អានអ្វីពាក្យបាទនេះពាក្យនេះសូម្បីតែពាក្យ2ម៉ាត់ឬក៏ពាក្យដែលមានសំឡេង2ព្យាង្គមកណាពាក្យ2ព្យាង្គទៅទៅ2ពីរហើយប្រៃព្រិចព្យាយាមភ្នំភ្លើងជុំចោផ្កាភីភ្លេចភ្លេចភ្លៀងអញ្ចឹងលោកគ្រូនាំកូនអានកូនអានប្រកបតាមអញ្ចឹងណាណាព្រៃព្រិចប្រើអីព្រៃប្រើអីព្រេងចោព្រិចព្រៃព្រិចព្រៃព្រិចប្រើអីព្រៃប្រើអីព្រេងចោព្រិចព្រៃព្រិចបាទជាជាជាណាជាបាជាជាហ្មងដែរណាបាទជាយាមចៅអៀបជាយៅអៀយាមមកយាមជាយាមយើអៀយាមកយាមជាយាមភ្នំភ្លើងណៅអ៊ំភ្នំផ្លើភ្លើងអើភ្លើងភ្នំភ្លើងភ្នំភ្លើងណៅយ៉ាអើភ្លើងអើភ្លើងភ្នំភ្លើងបាទជុំខ្ចៅខ្ចៅអ៊ំជុំខ្ចៅនឹងរើខ្ចៅជុំខ្ចៅជុំខ្ចៅខ្ចៅអ៊ំជុំខ្ចៅរើខ្ចៅជុំខ្ចៅបាទការ
្ញីផ្កអាផ្កាផ្ញើអ៊ីផ្ញីមិញពួកអញចឹងហ៎កអាផ្កាផ្កអាផ្កាផ្ញើអ៊ីផ្ញីកាផ្ញីកាផ្ញីកអាផ្កាញ៉ៅអ៊ីភីភញើបងណាញ៉ៅអ៊ីភីផ្កាភីបាទអរគុណគុណតាចូលដល់ចុងក្រោយគេពាក្យផ្លេកផ្លៀងផ្លើអ៊ីផ្លេងចោផ្លិចផ្លើអមផ្លំងើព្រះបាទសំអមបន្តិចផ្លំងើផ្លៀងផ្លេកផ្លៀងផ្លេកផ្លើផ្លេងចោផ្លិចផ្លើអមផ្លំងើផ្លៀងផ្លេកផ្លៀងបាទគួរសហហានប្រកបខ្លួនឯងហើយព្រៃព្រៃព្រៃបាទប្រើប្រើអីព្រៃប្រើអីព្រៃចោលព្រៃព្រៃព្រៃបាទជាយាមចោលយាមភីយាមយាយាមយាមភីយាមភ្នំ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 ផ្លើផ្លើងាប់ឡំភ្នំផ្លើចុំចោលចោលចុំចោលផ្លែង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 ក៏ចុះផ្លែងផ្លែអមផ្លែងណាផ្លែងផ្លែងផ្លែងអរគុណល្អណាស់កូនអញ្ចឹងទាំងអស់គ្នាក៏ហាត់អានចឹងដែរហើយឥឡូវនៅហាត់អានអានឹងម្ដងទៀតអត់អត់អីក៏វិសាមកកូនទាំងអស់គ្នាបាយពេកព្យាយាមភ្នំភ្លំជុំខ្ចោកាភីលេខផ្លែងផ្លែងចឹងហាត់ដែរហ៎អត់អីទេកូនចុះហាយតាអញ្ចឹងអរគុណក៏បានចិត្តបានសម្រាយយើងហាត់អានចេះគាត់ណាចេះយើងធូរចិត្តហើយតោះហើយលើយើងចូលទៅហាត់អានរបស់ខ្លីខ្លីសំណាងហើយដែលពាក្យព្យាងយើងមានទៅប្រមាណណាពាក្យពីព្យាងយើងតែរបស់យើងមានដល់ទៅ4តោះដាក់មកណាស្ដាប់សិនមីងបើផ្លេចពន្លត់នួភ្លើងមីងបើផ្លេចពន្លត់ពន្លត់បាទពន្លត់នួភ្លើងតាមលោកគ្រូម្ដងទៀតឲ្យអានតាមមីងបើផ្លេចពន្លត់នួភ្លើងមីងបើផ្លេចពន្លត់នួភ្លើងភ្លួភ្លើងជាងណៅកុនភ្នៅភ្លួងក៏ណៅក៏ភ្នៅតាមមួយភ្នួភ្លើងតាប្រកបជាមួយលោកគ្រូមីមីណៅមីងបើអើបើឡើអីភ្លេងចោលភ្លេចបើណៅពុនបាទអញ្ចឹងសក់កាប់ទូលវាគុណជឹងឡើអន្តឡើតមួយលុតបាទណៅកប់ណៅតមួយភ្នក់លើអើភ្លើងអើភ្លើងមីងបើផ្លេចពន្លុតភ្លក់ភ្លើងបាទពន្លុតភ្លក់ពន្លុតពន្លុតភ្លក់ភ្លើងភ្លក់ភ្លើងបាទពន្លុតហ្នឹងធ្វើឲ្យវារលុតលុតហ្នឹងវាលេខឆៃហើយតាកាទឹកស្ដាប់ហ្នឹងណាកាផឹកទឹកឆៅកាហ្នឹងមកថាអំពើបាទបាទការផឹកទឹកឆៅនាំឲ្យកើតព្រូនតើហ៊ុនការផឹកទឹកឆៅនាំឲ្យកើតព្រូនបាទមើលខាងនេះបងឃើញមកចំណាត់ស្ដាប់ពូភូមិទៅបេះភ្នៅក្នុងព្រៃទាំងព្រឹកពូភូមិទៅបេះភ្នៅបាទបែបនៅក្នុងព្រៃទាំងព្រឹកបាទហ្នឹងគេអត់ដាក់ផ្លែប៉ុណ្្នឹងទៅហ្នឹងតែហ្នឹងផ្លែភ្នៅហីណាត
ចាហាត់អានតាមលោកគ្រូបកបជាមួយគ្នាច្រឡំគឺតាបើអ៊ូពូផើអ៊ំភុំតើអើទៅបអេសបេសបណើអើភ្នៅខ្ននេះកជើងនៅចេញពីខណយ៉ាងខ្នភ្នងើក្នុងប្រើអីប្រៃតើអ៊ំតំងើទាំងអឺព្រឹកនឹងកព្រឹកសញ្ញាខណ្ឌហើយលើនឹងអានអត់ទេតើគាត់អានឡើងវិញពូភុំភុំទៅបេះភ្នៅក្នុងព្រៃទាំងព្រឹកចិត្តចាស់ហើយសូមបាសមួយទៀតទេបាទតាប់ទៅណាអំឌុកភ្ញើពីនេះភ្ញើភ្ញាក់ភ្ញាក់ពីប្រលឹមទៅភ្ជួរដីក្បែរជើងភ្នំតើគាត់ថាអានអំអំឌុកភ្ញាក់ពីប្រលឹមទៅជួរដីក្បែរជើងភ្នំអត់តែខោអោអំអំចាប្រកបជាមួយគ្នាអឺអំអំដើអ៊ុឌុនឹងកឌុកភ្ញើអ៊ីភ្ញាអង្គភ្ញាបតមួយភ្ញាបើអ៊ីពីប្រើណានេះអានប្រើលើអ៊ឹលឹមកលំតើអើទៅហីឆ្ងាញ់ខ្ជើអ៊ូភួររោភួរដល់អីដីក្បោក្បោក្បែររោក្បែរជើអ៊ឺជើណាជើណៅអ៊ុំភ្នំសញ្ញាខណ្ឌអ៊ុំឌុកយ៉ាងនេះជួយអញ្ចឹងញាក់ពីប្រលឹមទៅភ្ជួរដីក្បែរជើងភ្នំហាតាគុនតាណានគុនមេងបើផ្លេចពុនលុកភ្នួភ្លើងបាទពុនលុកភ្លើងដឹកផាត់ដឹកឆៅផាត់ដឹកឆៅនួមនួមឲ្យតើព្រុងបាទភ្នក់ពូភុំតើបាទនៅក្នុងបៃទាំងបាត់អំដុកភ្ញាក់ពីបើលំតើផ្ជួរដីបាយជើងភ្នំអូណាកូនចឹងលោកគ្រូនឹងចង់ឲ្យកូនឥឡូវយើងមើលរបស់ខាងក្រោមអានឡើងវិញណានេះកូនហ្នឹងគេហៅថាខ្ជុខ្ចោបក់ខ្លាំងណាបក់រហូតដល់ប៉ើងទៅចង់ដួលដើមដើមឈើឲ្យជុំកាប់ជុំកាប់ប៉ើងទៅវូលបាទដួលហ្នឹងឲ្យដួលបាត់ដើមឈើខ្ចោខ្លាំងពេកចោមកមុំគេហៅខ្ចោបក់ដល់ខ្ចោខ្លាំងហៅខ្ចោខ្ជុប៉ើងគួយហ្នឹងមកណាខ្លាំងអីស្អីគេហ្នឹងលើកអូខ្ញុំលើកមែនណាអសរគេណាទុំភ្លើងខ្ញុំហ្នឹងផ្ទុះចេញភ្លើងទៅខៅខ្ញុំនឹងភ្លើងទៅណាជូតតិចដុំខ្ញុំអូបើងបើងទាំងអស់មិនចាទៅលើមិនដុំមានអីយងអាខ្លះហៀគេអានោះអានោះកុំអែកុំអែវាហូរក្តៅណាកុំអែជូតហូរហូរទឹកចឹងអ្ហាឆេះឈើប៉ះអីចេះនោះភ្លើងតោះតោះចឹងកូនអានឡើងវិញទៅណាពេលណាអត់ចេះចាំខ្លួនប្រកបណាបាទពួកចេញទៅកូនចេះហើយតោះខ្លួនបណ្ណោបណ្ណោអូបណ្ណោអានដំបងណាបណ្ណោនេះនេះពីអឺជួយអ្នកតាមខាងលើតោះបាទបើយកឬក៏ខ្ជើបាទល្អណាស់គុណបាទរខ្ជើខ្ញោខ្ញោផ្លូវបាទអង្គណៅណៅជួជួជួជុះព្រឹកព្រៃព្រូនជួជុំបាទចេះកប់គុណណាភ្ញាក់ភ្ញាក់ភ្ញាវញាវផ្នែកនេះភ្នំភ្នំព្រាក់ព្រាក់អូគុណសៀសកអានោះព្រាក់ហ្នឹងអានធ្វើម៉េចអត់ទេគុណអសកោបានផ្លែនេះអសតទេ
បាទត្រឹមត្រូវព្រាត់ភ្លើងភ្លើងផ្លូវផ្លូវផ្លូវបាទអូនប្រៃព្រិចព្យាយាមខ្ញុំភ្លើងជុំផ្ចៅកាភីផ្លេកផងព្រិចខ្លាំងអ៊ីខ្លងខ្លាំងលេខខ្លាំងអត់មានអសកអសខក្នុងផងមានតែអសផើហៅខ្លួនខ្លាំងខ្លាំងអត់ត្រូវខ្លាំងបាទខ្លាំងលេខខ្លាំងតាមិញបើផ្លិចបិញលត់ភ្នក់ភ្លើងតាក់កាតាក់ផឹកហាប់តាក់ហៅតាក់តាក់កូនកំអានម្លងហៅនាំឲ្យកាប់ពូបាទពូភូមិពូភូមិទៅបែកផ្នែកក្នុងបែកទាំងផឹកអំភ្នាក់អំអីអំអឹកអឹកអំដុកដុកភ្នាក់ពីបើលំទៅជួដីក្បែរជើងភ្នំជើងភ្នំចេះតែអានម្ដងកូនព្យាយាមកុំចឹងមើលអក្សរក៏មិនតាំងស្មានទេកូនអរគុណច្រើនកូនខំអានប្រពន្ធនឹងគ្រូនាំប៉ុណ្ណឹងឲ្យកូននៅអានតិចចឹងដើម្បីអានបានអល្អជាងនឹងហាត់អានឡើងវិញណាគាត់គាត់មានរៀនផងណាគាត់មានរៀនបានរៀបរៀបរយតាមពាក្យពេចន៍វាហើយដើម្បីដឹងថាខត្រូវពេលកូនគាត់ហាត់កូនអានអានឲ្យវិញដល់កូនកូនគាត់គួរអាចឃើញកន្លែងខុសមួយណាហើយយើងអាចកែអរគុណចុះជាយើងអានឡើងវិញផងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត